ប្រជាជនជេបុគ្គលិក VIP 1បុគ្គលវណ្ណៈប្តីប្រពន្ធជាម្ចាស់គម្រោងបរិយ VIP មិនព្រមដោះស្រាយជូនអតិថិជនថែមទាំងរំលោភកិច្ចសន្យាពីអតិថិជនទៀតច្បាប់ស្ដីពីរបបសារព័ត៌មានចំពោះទី2មេត្រាទី10បើយោងតាមលិខិតបំភ្លឺក៏ដូចជាលិខិតជំរាបជូនរបស់មេធាវីមកកាន់ការិយាល័យកណ្ដាល TNM ដូច្នេះថាTNM ទូរទស្សន៍អនឡាញនៅបងគីនៅកម្ពុជានៅថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2022 TNM បានផ្សាយព័ត៌មានតាមប្រភពលោកអែមធីតាជាជនរងគ្រោះទិញផ្ទះអត់បាននៅដោយក្នុងចំណងជើងនេះថាបុគ្គលវណ្ណៈប្តីប្រពន្ធជាម្ចាស់គម្រោងបរិយ VIP មិនព្រមដោះស្រាយជូនអតិថិជនថែមទាំងរំលោភកិច្ចសន្យាមេធាវីសេងសៀកតំណាងឲ្យអាណត្តិឲ្យក្រុមហ៊ុន ON VIP Real Estateសូមសំណូមពរឲ្យជួយផ្សាយឡើងវិញដើម្បីច្រានចោលព័ត៌មានខាងលើដែលខ្លឹមសារប្រឆាំងពីការពិតនេះបើយោងតាមមេធាវីបានអះអាងប្រាប់មកអង្គភាព TNM តាមលិខិតលេខ032/J/I22តែទោះយ៉ាងណាអង្គភាព TNM នឹងរងចាំការឆ្លើយតបពីលោកអែមធីតាម្ដងទៀតបន្ទាប់ពី TNM ទទួលបានឯកសារពីមេធាវីសេងសៀកតំណាងឲ្យលោកវណ្ណៈនោះហើយអង្គភាព TNM រងចាំការបំភ្លឺឆ្លើយតបរាល់ម៉ោងធ្វើការនៅព័ត៌មានដែលបុគ្គលសេងសៀកនេះបានច្រានចោល